សូមនមស្ការលោកម្ចាស់គ្រប់ព្រះអង្គចម្រើនពរញាតិញោមទាំងអស់គ្នាថ្ងៃនេះខ្ញុំគណៈធម៌ភាពសូមចែករំលែកនៅអត្ថបទមួយដកស្រង់ចេញពីសភុវិជ្ជាមាសរបស់ម៉ែអត្ថបទនោះមានចំណងជើងថាកូនមានសំណាងណាស់កូនពិតជាមានសំណាងល្អណាស់កូនអើយតើកូនមានដែលគិតទេថាកូនជាមនុស្សមានសំណាងល្អខ្លាំងណាស់ដែលកូននៅមានម៉ែហៅកូនមានម៉ែនៅក្បែរថែរក្សាមានម៉ែរៀបចំអាហារបាយទឹកព្រឹកល្ងាចឲ្យកូនបានហូបចុកកូនមានសំណាងល្អណាស់ដែលកូនបានរស់នៅជាមួយម៉ែកូនមានភាពកក់ក្ដៅកូនបានឃើញម៉ែសើចកូនបានឃើញម៉ែញញឹមបានឃើញទឹកមុខដ៏ស្រស់ប្រិមប្រិយរបស់ម៉ែកូនបានស្ដាប់ពាក្យសម្ដីម៉ែទូនមានព្រៀនប្រដៅស្ដីថារាល់ថ្ងៃកូនមានសំណាងណាស់ដែលកូនក្រោកឡើងកូនបានឃើញមុខម៉ែបានលើសំឡេងម៉ែកូនមានម៉ែដាស់ឲ្យកូនក្រោករាល់ព្រឹកកូនមានម៉ែដេញឲ្យទៅងូតទឹកមានម៉ែហៅឲ្យហូបបាយមានម៉ែផ្ដល់លុយឲ្យចាយហើយមានម៉ែដែលតែងតែចាំប្រួយបារម្ភពីកូនគ្រប់ពេលកូនមានសំណាងណាស់ដែលកូនមានម៉ែចាំយកចិត្តទុកដាក់មានម៉ែចាំថែរក្សាការពារកូនពេលកូនឈឺមានម៉ែតែងតែចាំលួងលោមកូនពេលកូនយំមានម៉ែចាំជួយលើកទឹកចិត្តកូនចាំផ្ដល់កម្លាំងចិត្តពេលកូនពិបាកចិត្តឬបរាជ័យក្នុងកិច្ចការងារអ្វីមួយនឹងកូនមានម៉ែចាំអបអរសាទរពេលដែលកូនបានជោគជ័យក្នុងជីវិតតើកូននៅតែកើតទុក្ខមិនសុខចិត្តអីទៀតតើកូនទៅរកអ្នកណាដែលថាមានសំណាងអស្ចារ្យឲ្យដូចជាកូននោះកូនគួរតែចេះរីករាយនឹងអ្វីដែលកូនមានគួរតែប្រើប្រាស់សំណាងដែលខ្លួនឯងបានសាងកុំយកខ្លួនឯងទៅប្រៀបធៀបនឹងអ្នកដទៃដែលខ្ពង់ខ្ពស់ជាងកូនមានជាងកូនល្អជាងកូនចេះហេតុធ្វើឲ្យកូនគិតថាកូនអន់ជាងគេក្រជាងគេអាក្រក់ជាងគេតាមពិតកូនមិនក្រទេកូនមិនអន់ទេកូនមិនអាក្រក់ទេគ្រាន់តែកូនរកចំណុចខ្លាំងនិងចំណុចល្អរបស់ខ្លួនឯងមិនទាន់ឃើញប៉ុណ្ណោះប៉ុន្តែនៅពេលដែលកូនរកចំណុចដែលខ្លាំងនិងល្អរបស់ខ្លួនឯងឃើញហើយទើបកូនដឹងថាកូនពិតជាមានសំណាងល្អណាស់ដែលអ្នកខ្លះគ្មានសំណាងដូចជាកូនសំណាងគឺបានមកពីការសាងរបស់កូនដូច្នេះកូនសាងមកបានប៉ុណ្ណាចូលកូនទទួលយកប៉ុណ្ណឹងចុះសូមអនុមោទនាបើពេញចិត្តនៅវីដេអូនេះកុំភ្លេច Like និង Share ដើម្បីកុំឲ្យខកខានក្នុងការស្ដាប់ព្រះធម៌និងកំណាប់អប់រំប្រចាំថ្ងៃសូមចូលទៅកាន់ Facebook page ជឿនវណ្ណី page សូមចុច like ឬ following និងបើក notification ជ្រើសរើស Siphers ជាការស្រេច